អ្នកខ្លះហ្នឹងចិត្តចង្អៀនហ្នឹងឃើញយើងបានល្អបានខ្ពង់ខ្ពស់អីហ្នឹងមិនសូវសប្បាយចិត្តជាមួយទេឬក៏មានបានរស់ស៊ីកាក់កបអីហ្នឹងអាហ្នឹងនិស័យចរិតគ្នាពីកំណើតមានចិត្តចណែនអីចឹងទៅយើងក៏មិនគួរណានឹងទៅប្រកាន់ខឹងជាមួយគាត់ដែរតាមពិតទៅគួរឲ្យអាណិតគាត់ទៅវិញទេដែលគាត់អត់បានរៀបចំចិត្តគំនិតឲ្យបានល្អធ្វើឲ្យតាមតឹងណាវាអត់បានអីមកគាត់ទេហើយវាបានតែមួម៉ៅនិយាយដើមអេកអូចប្រខូចទៅទៀតអីក៏មានដែរដោយសារអកុសលអីសាចណែនហ្នឹងយើងប្រឹងប្រែងធ្វើទៅហើយបើបានជោគជ័យផលប្រយោជន៍ក៏ចែកម្លែកឲ្យគាត់ខ្លះទៅកុំឲ្យគិតថាវាអញ្ចឹងហ្នឹងអញមិនខ្ជិលរាប់អានវាអីមិនទេតោះតែយើងរៀនធ្វើចិត្តឲ្យទលាយវិញបើគាត់ចិត្តចង្អៀតហើយនឹងព្រះក៏ផ្ដាំដែរថាយកឈ្នះមនុស្សកំណាញ់នឹងដោយការឲ្យទានហ្នឹងឈ្នះមនុស្សអាក្រក់ដោយអំពើល្អរបស់យើងហ្នឹងហើយយើងរៀនផ្សាយសេចក្តីស្រឡាញ់ទង្វើរបស់យើងក៏បង្ហាញពីទឹកចិត្តល្អត្បិតថាគាត់មានគំនិតមិនសូវល្អជាមួយយើងក៏យើងអត់មានគំនុំគុំគួនជាមួយគាត់ដែរយើងមានតែហោវិធីសាស្ត្រជួយតម្រែតម្រង់ពេលខ្លះអាចគាត់យល់ច្រឡំពីយើងក៏មានដែរអញ្ចឹងអាចមានឱកាសនឹងបញ្យល់ប្រាប់ពីខ្លួនយើងទៅបើគាត់ស្ដាប់បានអានឹងជារឿងល្អទៅបើថាស្ដាប់បានអានឹងក៏យើងមិនដឹងទៅធ្វើម៉េចដែរវាឧបនិស្ស័យមនុស្សហ្នឹងវាផ្សេងគ្នាអញ្ចឹងអញ្ចឹងបើគាត់ចិត្តចង្អៀតជាមនុស្សរៀងចណែននទាហើយជាមនុស្សដែលប្រកាន់ខឹងច្រើនយើងតលែកកុំធ្វើអញ្ចឹងយើងតលរៀងចិត្តទលាយរៀនទទួលស្គាល់ថាមនុស្សហ្នឹងនិស័យហ្នឹងអញ្ចឹងហើយតែយើងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយគាត់ឲ្យបានផុតពីនិស័យហ្នឹងបើជួយបានជាបុណ្យរបស់យើងបើជួយបានអាហ្នឹងគាត់វិជ្ជសម្ពាយកម្មហ្នឹងទៅតាមខ្លួនគាត់ទៅយើងកុំទៅឈ្នានេះជន់ឈ្លីជន់ប្លិចបន្ថែមអាហ្នឹងយើងក៏ចូលក្នុងជាមនុស្សចិត្តចង្អៀតដែរអនុមោទនាមានបងប្អូនយើងម្នាក់សួរថាកូនណាចូលចិត្តគិតច្រើនហើយគិតឃើញតែរឿងអខអខតើធ្វើម៉េចទៅអាចបញ្ឈប់ចិត្តនៅគិតរឿងអខអខនឹងបានអានឹងវាតកតងនឹងឧបនិស្ស័យការអន្សំចេះតាជួបរឿងនឹងចេះតាតិចចេះទៅតិចចុះទៅហើយយើងទម្លាប់អន្សំឧបនិស្ស័យនឹងរឿយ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 ទៅអាគំនិតអវិជ្ជមាននឹងវាហៅបងប្អូនចដូនមួយវាមកហើយច្រើនច្រើនទៅច្រើនទៅយើងដេកសម័យឃើញតែរឿងខុសរហូតមកយើងក៏ឃើញគេចេះជាសង្ស័យតិចគេគិតអញគិតថាអញចេះទៅគិតថាអញចុះទៅជីកទៅតិចអញដួលទៅតិចមានគ្រោះថ្នាក់ទៅតិចអានេះលួចអញទៅប្លន់អញទៅវាច្បោកច្បល់អានឹងវាតលថាអន្សំអាគំនិតល្អល្អឡើងវិញដូចយើងយើងចាយលុយយើងចេះចាយទៅវាអស់វាយើងអន្សំចូលធនាគារអន្សំទីម្ដងទីម្ដងវាកើតកុសលក្នុងចិត្តហ្នឹងក៏អញ្ចឹងដែរភាពវិជ្ជមាននៅក្នុងចិត្តហ្នឹងក៏អញ្ចឹងដែរឥឡូវថាអានសភៅស្ដាប់ធម៌សែបគប់ជាមួយមនុស្សល្អហើយត្រូវចេះយកហៅក្នុងធម៌ហៅយោនិសោមអ្នកសក្ការៈធ្វើទុកក្នុងចិត្តឲ្យត្រូវតំណងថាហ្នឹងហើយតាទៅសិនតាជួបរឿងអីដែររឿងហ្នឹងឧស្សាហ៍ប្រាប់ខ្លួនឯងអញ្ចឹងកុំឲ្យរួញកុំឲ្យខ្លាចកុំឲ្យសុញនៃហ្នឹងតែអញ្ចឹងវាជួនយើងអកុសលអពមង្គលហ្នឹងវាចេះតាខ្សឹបប្រាប់យើងថាហេតិចចេះទៅហេតិចចុះទៅហើយទៅមុខអត់រួចទេសតិ
ប្រហែលថាការរលឹកដឹងឬក៏ការតាមដានបើអាចិតខូចនឹងឧទាហរណ៍ថាអាចិតភ័យអាចិតព្រួយអាចិតគិតអវិជ្ជមាននឹងវាមកសតិដឹងអូអានេះពួកនេះពួកមកបំផ្លាញឯងសត្រូវឯនឹងកុំសូវស្វាគមន៍វាដូចអារម្មណ៍ដូចរឿងហ៎ហើយតាអីតាធ្វើសិនណាដើរទៅនេះជួបអ្នកនេះវិភាសាអញ្ចេះអញ្ចោះសិនណាកុំសូវតាមវាខ្សឹបប្រាប់យើងណាអាត្មាចិត្តជួបជាមួយញាតិញោមខ្លះដែរដូចជួងកាគាត់លួងជាមួយនឹងពួកអមនុស្សចេះណាមកខ្សឹបប្រាប់គាត់ធ្វើនេះធ្វើនោះហើយតាមហើយចង់ឈួតមនុស្សក៏មានដែរអាហ្នឹងមកពីយើងចេះតែស្ដាប់តាមអាការប្រកបវិជ្ជារបស់គេហ្នឹងវាធ្វើឲ្យយើងលែងមានម្ចាស់ការលើជីវិតខ្លួនឯងបើទៅធ្វើបន់ក៏មិនមែនយើងអ្នកចង់ធ្វើដែរគេខ្សឹបឲ្យធ្វើអាហ្នឹងមិនសូវបានបន់ណាស់ប៉ុន្មាននៅក្នុងធម៌លោកហៅស័កសង្ខារឹកគេបបួលហ្នឹងគេបជាហ្នឹងតែតោះតែយើងអើតោះខ្ញុំចង់ធ្វើបន់ខ្ញុំធ្វើបន់ខ្លួនឯងប្រាប់ឲ្យខ្ញុំធ្វើបន់ដែរខ្ញុំអរគុណដែរខ្ញុំធ្វើបន់ខ្លួនឯងក៏បានដែរកុំឲ្យវាមានអាសំឡេងអវិជ្ជមានហ្នឹងចេះតែមកប្រកបប្រជាយើងអញ្ចឹងថាទីត្រឡប់មកវិញយើងយកពេលវេលាមកអានសភៅយកពេលវេលាមកស្ដាប់ធម៌តសេនៅលើជញ្ជាំងអាកន្លែងណាដែលយើងត្រូវរំលឹកខ្លួនឯងរាល់ថ្ងៃហ្នឹងហើយយើងនៅក្បែរអ្នកណាដែលមនុស្សវាវិជ្ជមានជួយដាស់តឿនក្រៅរំលឹកយើងហ្នឹងហើយតើយើងមានសតិស្មារតីនឹងនៅជាប្រចាំថាបើយើងច្រាមមុខអាពួកនឹងមកគឺវាជាសត្រូវឯងវាមិនមែនជាអ្នកជួយយើងឲ្យចម្រើនគឺវាបំមកបំផ្លាញមកបន្ទុចមកបង្អាក់យើងមិនឲ្យយើងទៅមុខគេហើយមានបញ្ញារត់ទៅសិនណាជួបអើងអីដោះរឿងហ្នឹងទៅមុខទៀតណារឿងល្អអាហ្នឹងចាត់ទុកទៅបន់រឿងមិនល្អអាហ្នឹងធ្វើធ្វើមិនធ្វើមិនជីវិតហ្នឹងវាត្រូវតែអញ្ចឹងអឺបញ្ញាហ្នឹងវាកាត់ឲ្យខ្លីអញ្ចឹងទៅវាលឿនវាអត់សូវសុពីងសំពូងឯងបាទមួយទៅនេះមានយោម្នាក់គាត់សួរទៅលោកតាតើការសម្លាប់ខ្លួននឹងមានបាបដែរឬទេឥឡូវថ្មឡើងលោកតាហើយសម្លាប់ខ្លួននោះវាមានពីររឿងមួយសម្លាប់ដោយទោមមនោដូចថាខឹងអអន់ស្ពន់ចិត្តនឹងប្តីនឹងកូនឬក៏ថារឿងរ៉ាវនឹងដោះស្រាយវាមិនចេញវាមិនដឹងទៅផ្លូវណាក៏មានតែផ្លូវសម្លាប់ខ្លួនលោតទឹកប្តីរររឿងឬក៏ប្តីមានស្រីអីចឹងទៅអាត្មាមានសំណួរនឹងច្រើននៅក្នុង Facebook ហ្នឹងគួរសមដែរអាហ្នឹងការសម្លាប់ខ្លួនដោយទោមមនោចឹងវាមានបាបត្រង់យើងទោមមនោហ្នឹងវាអត់ស្រឡះចិត្តណាហើយតែកណាចិត្តមិនល្អទោមមនោហ្នឹងបើនៅក្នុងធម៌កតិដំណើរទៅក្នុងលោកខាងមុខហ្នឹងក៏មិនល្អដែរដោយសារយើងទោមមនោហើយយើងមិនស្លាប់ដោយកុសលអីជាអារម្មណ៍អីអត់មានការសម្រាប់ខ្លួនមួយទៀតជារឿងបរិច្ចាគដើម្បីសង្គ្រោះដូចក្នុងរឿងរបស់ទន្សាយពោធិសត្វដែលតាព្រាមគាត់អត់បាយគាត់មកសុំហើយព្រះពោធិសត្វទន្សាយគិតថាខ្លួនឯងមិនមានអីជាទានទេអញ្ចឹងមានតែជីវិតខ្លួនឯងហ្នឹងលោតចូលភ្លើងទៅដើម្បីឲ្យជាចំណីអាហារដល់តាព្រាមហ្នឹងហើយអញ្ចឹងក៏កលាស់ខ្លួនឲ្យអស់ចៃអស់សត្វល្អិតពីខ្លួនហើយលោតចូលភ្លើងហ្នឹងជាការសម្លាប់ខ្លួនដែរប៉ុន្តែក្នុងន័យនេះជាការបរិច្ចាគដើម្បីជាទានជាបុណ្យកុសលសម្រាប់ព្រះពោធិសត្វបំពេញក្នុងកម្រិតទានបរមត្ថបារមីមានន័យថាហ៊ានលះបង់ជីវិតដើម្បីជាទានមនុស្សយើងក៏មានឯបរិច្ចាគឈាមជាទាននឹងក៏ចូលក្នុងទានកម្រិតទី2ទានឧបបារមីឬក៏កូនខ្លះស្រឡាញ់ម្ដាយបរិច្ចាគ
ក្លៀនមកជាហៀងចឹងទៅជូនម្ដាយជូនឪពុកអីចឹងអឺតន្ទីនត្រឡប់មកវិញថាកម្រិតនៃការសម្លាប់ខ្លួននឹងភាកច្រើនសម័យយើងបច្ចុប្បន្ននឹងវាតាក់ទងនឹងរឿងទុកទោមនុស្សខឹងមួម៉ៅអន់ចិត្តទូចចិត្តបបាក់ចិត្តឈឺច្រើនដោះស្រាយមិនចេញក៏មានតែផ្លូវសម្លាប់ខ្លួនហ្នឹងអឺបើអាចជូនជាយោបល់ថាវិធីសាស្ត្រហ្នឹងវាដោះស្រាយបញ្ហាអឺបានតែមួយផ្លែតហ្នឹងគិតថាវាផុតទុកហើយប៉ុន្តែវានៅសល់សោកភាពសោកសៅដល់កូនដល់ចៅក្រុមគ្រួសារមានឈ្មោះមិនល្អទូទាំងប្រទេសអីចឹងទៅហើយអឺយើងនឹងក៏វាមានបាបថងថាយើងស្លាប់ទាំងតួមនុស្សនឹងទៅមិនជាបុណ្យអីហើយទៅតាមដំណើររបស់ចិត្តនឹងមិនល្អទេចឹងរកវិធីសាស្ត្រវិញឧទាហរណ៍ថាបបាក់ចិត្តទៅរកអ្នកដែលអាចនិយាយរឿងប្រាប់បានរ៉ៃរ៉ាប់រ៉ាប់គេទៅអឺគេជួយឲ្យយោបល់អីនៅក្បែរចឹងក៏វាដូចថាក្មេងហ្នឹងឲ្យរំលែកទុកវាធូរស្បើយកុំការទុកកុំសើនៅម្នាក់ឯងកុំអឺគិតថាអើយគ្មានណាជួយអញបាននៅក្នុងកតូបអឺស្ទេស្ទេស្មឺស្មឺហ្នឹងអាហ្នឹងទៅហើយវាតលតែចេញក្រៅញ៉ាំបាយហាត់ប្រានដើរជួបអ្នកនេះជួបអ្នកនោះស្ដាប់ធម៌ស្ដាប់អាធ្វើសមាធិទៅជួបលោកគ្រូពេទ្យពីគ្រូយោបល់លុះលាញមកកុំឲ្យនៅស្មឺស្មឺស្មុកស្មុកគិតដូចថាចាក់សោខ្លួនឯងចោលហ្មងថាបញ្ហាហ្នឹងចប់មានណាដោះស្រាយអញបានចាក់សោឲ្យបោះសោចូលក្នុងទឹកអាហ្នឹងចប់ហើយបន្ទាល់ថាជីវិតហ្នឹងវាពិបាកអញ្ចឹងប៉ុន្តែថាហ្នឹងតាស់លុះលាញចេញធ្វើម៉េចអឺដោះស្រាយទៅមុខទៀតហើយរឿងណាបោះបានប៉ុណ្ណាហ្នឹងដោះប៉ុណ្ណឹងធ្វើម៉េចវាមិនមែនចេះតែបានអីដូចចិត្តគ្រប់រឿងទេអឺហ្នឹងឥឡូវដោះមកជំហានម្ដងទីម្ដងទីម្ដងធ្វើម៉េចឲ្យទៅមុខវាតលវាតលអញ្ចឹងកុំឲ្យយើងស្ពាយទុកពីអតីតនៅចេះតែបន្ទោសថាមិនសមអញ្ចឹងសោះមិនគួរអញ្ចឹងចុះសោះមិនសមណាសម្រាប់ចិត្តមិនវាមិនគួរធ្វើអញ្ចឹងដាក់អញសោះជិះបន្ទោសចេះកាប់ច្រាមចិត្តខ្លួនឯងហើយរឿងហួហើយហ្នឹងហើយដល់អញ្ចឹងវាថាមិនធ្ងន់វាថាមិនកើតទុកវាថាមិនឈឺចាប់បើថាអត់តះចប់ហើយរឿងហ្នឹងតះទៅមុខទៀតដល់ស្រ័យបន្តិចម្ដងបន្តិចម្ដងតះវាតលអញ្ចឹងបានវាធូរទុកវាអត់ធ្វើតាមយើងហើយទុកទីអនាគតមកយើងក៏ហ្នឹងតះទៅមុខទៀតជួបរឿងអីដោះរឿងហ្នឹងហើយគេងឲ្យបានស្រួលញ៉ាំឲ្យបានត្រឹមត្រូវហាត់ប្រានដើរកន្លែងស្រឡះហើយក្នុងបន្ទប់ហ្នឹងក៏គុំនៅស្មុកស្មុកស្មាញស្មាញមានខ្យល់ចេញចូលត្រឹមត្រូវពន្លឺចេញគ្រប់គ្រាន់កុំឲ្យបិទជប់ចិត្តឈឹងទៅវាខ្វះអុកស៊ីហ្សែនរត់ទៅទៀតស្មុកកាន់តែស្មុកទៅហើយអានឹងហៅវិធីសាស្ត្រជួយខ្លួនឯងហើយហៅឲ្យអ្នកដតីជុំវិញខ្លួននឹងជួយហើយជាពិសេសអ្នកសមាជិកគ្រួសារនឹងឃើញគ្នាស្មឹកស្មឺអីចឹងកុំចេះតែដាក់បន្ទោសជួនស្ដីថានឹងគ្រោះថ្នាក់ឲ្យស្មើជួបក្មេងៗច្រើនដែរហើយម៉ែឪអត់យល់ចេះតែថាចេះតែស្ដីឃើញគ្នាអញ្ចឹងហើយគ្នារឹតតែមានបញ្ហាផ្លូវចិត្តនឹងថែមទៀតអញ្ចឹងតោះសមាជិកគ្រួសារជួយហើយទៅជួយលោកគ្រូពេទ្យក៏ជួយធរក៏ជួយការអប់រំចិត្តនឹងក៏ជួយស្ដាប់ធរធ្វើសមាធិអានឹងយើងអាចលើកខ្លួនឯងមកវិញហើយយើងរស់នៅបានដូចគេដូចឯងប៉ុន្តែត្រូវការពេលវេលាទីម្ដងទីម្ដងទើបអាចយកឈ្នះបាន